រទស្សនីយជនជាទីគោរពអតីតមេដឹកនាំសហភាពសូវៀតបានព្រមានថាភាពតានតឹងរវាងរុស្ស៊ីនិងលោកខាងលិចនឹងរញ្ច្រានពិភពលោកឲ្យជួបគ្រោះថ្នាក់ដ៏ធំធេងបំផុតការព្រមានបែបនេះរបស់អតីតមេដឹកនាំសហភាពសូវៀតបានធ្វើឡើងនៅក្នុងបទសម្ភាសន៍ជាមួយ BBC នាពេលថ្មីៗនេះនិងសំអាងទៅលើហានិភ័យនៃសង្គ្រាមនុយក្លេអ៊ែរអតីតមេដឹកនាំសហភាពសូវៀតលោក Mikhail Gorbachev បានព្រមានថាភាពតានតឹងបច្ចុប្បន្នរវាងរុស្ស៊ីនិងបណ្ដាប្រទេសលោកខាងលិចជាពិសេសជាមួយសហរដ្ឋអាមេរិកបាននឹងកំពុងរុញច្រានឲ្យពិភពលោកទាំងមូលធ្លាក់ចូលក្នុងស្ថានភាពគ្រោះថ្នាក់ដ៏ធំធេងបំផុតនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅព្រឹកថ្ងៃច័ន្ទទី4ខែវិច្ឆិកាឆ្នាំ2019ការព្រមានបែបនេះរបស់លោក Gorbachev ធ្វើឡើងនៅក្នុងបទសម្ភាសន៍ជាមួយនឹង BBC នាពេលថ្មីៗនេះនិងសំអាងទៅលើហានិភ័យនៃសង្គ្រាមនុយក្លេអ៊ែរនៅឱកាសនោះអតីតមេដឹកនាំសហភាពរូបនេះបានគូបញ្ជាក់ដូចនេះថាដោយសារតែអាវុធប្រឡាយលោកជាពិសេសអាវុធនុយក្លេអ៊ែរនៅតែមានវត្តមានពិភពលោកបច្ចុប្បន្នកំពុងស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ដ៏ធំអស្ចារ្យដូច្នេះប្រជាជាតិទាំងអស់ត្រូវតែប្រកាសរួមគ្នាថាអាវុធនុយក្លេអ៊ែរគួរតែត្រូវបានបំផ្លាញគូបញ្ជាក់ផងដែរថាក្រៅរុស្ស៊ីនិងសហរដ្ឋអាមេរិកដកខ្លួនចេញពីសន្ធិសញ្ញានុយក្លេអ៊ែរ INF ជាផ្លូវការកាលពីខែសីហាកន្លងទៅមហាអំណាចទាំងពីរបានធ្វើតេស្តមីស៊ីលដែលត្រូវបានហាមគាត់ក្រោមអតីតសន្ធិសញ្ញានេះជាបន្តបន្ទាប់ដោយបង្កឲ្យអ្នកជំនាញជាច្រើនយល់ឃើញថាការរត់ប្រណាំងសហភាពនិងសង្គ្រាមត្រជាក់កំពុងផ្ទុះឡើងសាជាថ្មី